លោកម៉ែនសុថាវរិន គឺជាអតីតតំណាងរាស្ត្រនិងជាជំនិតរបស់សំរងស៊ីបានចេញមកស្រាតខោសំរងស៊ីបាទឥឡូវបងប្អូនចាំស្ដាប់ហើយយើងនិយាយបដាស្ដាប់បដាជាមួយគ្នា ដំណើរគេគេក៏អញ្ជើញតើអ្នកចូលចិត្តមួយគេបានអញ្ជើញមកបាទដល់ពេលទៅគុំពួកដល់ពេលស៊ុំស្វិលអីផ្សេងផ្សេងដល់ពេលយើងជួដល់បាទក្មានយើងរៀបរាប់ទៅដល់ឃើញចឹងក៏ប្រាប់ទូម៉ាឡាំហើយទូម៉ាឡាំហ្នឹងស្គាល់ចិត្តស្និទ្ធជាមួយអង្គទូណាជូឡុងដែលជាប្អូនស្រីរបស់សុមរាជូឡុងហ្នឹងអឺគេស្គាល់ទីច្បាស់ហើយប្រគូនរបស់អង្គទូញ៉ាទូនសាជូឡុងអ្នកធ្វើការ Express ដែលធ្វើការក្នុងអង្គទូញ៉ាថាថាថាសុំទោសថាកុំឲ្យសំស៊ីចូលអីឲ្យប្រាប់បងអ្នកឯងចឹងតែពួកយើងមិនព្រមមកគ្នាមកប្រាប់សុំទូណាមិនអង្គណាគាត់អ្នកណា អ្នកស្គាល់គ្នាដែលត្រូវជាប្អូនថ្លៃរបស់សំរងស៊ីបានន័យថាប្រពន្ធសំរងស៊ីមានប្អូនម្នាក់ហើយប្អូនម្នាក់ហ្នឹងស្គាល់គ្នាជាមួយអ្នកធ្វើការនៅនឹងប្អូនថ្លៃរបស់សំរងស៊ីជាអ្នកហៅសំរងស៊ីចូលទៅទីនោះបាទដោយសារមានខ្សែរយៈនៅក្នុងនឹង ចង់ឲ្យមានបញ្ហាយើងអត់ទេយើងអញ្ជើញយើងទៅតែតើយើងទៅចូលដល់ក្នុងសិនតើតាហើយបានករណីការអីនិយាយថាតើតាទូម៉ាឡាំហ្នឹងមកនិយាយអីទៅតែអញ្ចឹងបានបានយើងនិយាយចាំយើងចូលទៅយើងចូលទៅក្នុងសិនយើងមិននៅណាយើងចូលទៅក្នុងទីគេគេឆែកគេអីគេដកទូរស័ព្ទចេញដោះអាវអីឆែកអីទៅ ណា ហើយ ឃើញគេឆែកខ្លួនហើយគេដោះអាវឆែកខ្លួនហើយគេដកទូរស័ព្ទចេញទៀតបានន័យថាម៉េចគេខ្លាចទៅថតរូបជាមួយពួកគេបងប្អូនយល់ទេគេខ្លាចទៅថតរូបជាមួយពួកគេ គេខ្លាចទៅយករូបភាពរបស់គេ មកប្រើប្រាស់ក្នុងចេតនាណាមួយព្រោះយើងដឹងហើយសំរងស៊ីគឺចូលចិត្តថតរូបមួយអ្នកមកអ្នកការណាណីចឹងទៅដើម្បីទៅអួតអ្នកគ្រប់ត្រូលបាទគេឆែកខ្លួនហើយគេដកទាំងទូរស័ព្ទទៀតយល់ទេកន្លែងហ្នឹង រៀបចេញនយោបាយបានទូម៉ាឡាំហ្នឹងគាត់ចុះគាត់ចុះមកអឺជារៀបសួរជាអីគ្នារបស់ញ៉ាក៏សុំទោសលោកសំស៊ីជាសុំទោសលោកសំស៊ីអីដោយសារខ្លាចរឿងបញ្ហា diplomatic រឿងបញ្ហាសទូតទេណាថាខាងពួកគេមកបើចេញ មិត្តភ័ក្តិរបស់ប្អូនថ្លៃសំរងស៊ីនឹងសុំទោសក្រុមសំរងស៊ីខ្លាចមានការប៉ះពាល់ជាមួយទំនាក់ទំនងទូតរវាងកម្ពុជានិងបារាំងឃើញទេ ហើយពួកនេះអ្នករៀបចំមហូបអីផងរៀបចំពួកគេគេរៀបចំមហូបអីផងណាគេជួយចាត់ចែងការទៅអញ្ចឹងគេរៀបចំមហូបយកមហូបអីមកហើយបើគេទៅអញ្ចឹងវាដាក់ដឹងថាมันអាចអត់ឲ្យគេចូលបានពួកគេត្រូវការមហូបកាលនោះគេគេនេះវាទៅជប់លៀងអីញ៉ាំអីតិចតួចគេចាប់ណាអញ្ចឹងបើគាត់រឹងតែអញ្ចឹងគាត់មកសុំបលសំស៊ីអីយើងចូលដល់ក្នុងហើយមកសុំដល់បលសំស៊ីសូលអីនិយាយមួយពួកយើងមួយលោកទៀតហើយតែមិនចិត្ត វាអត់មានអាចកំបាំងទេវីដេអូនេះវារឿងវែងប៉ុន្តែចង់បញ្ជាក់ថាសំរងស៊ីទៅនេះគ្មានការអញ្ជើញគឺទៅតាមរយៈប្អូនថ្លៃរបស់គាត់បាទហើយគាត់ថាស្អីលោក Thomas Lam នោះអ្នកអញ្ជើញគាត់ទៅណែក្រុមអាកូនចៅអ្នកត្រូវពងសំរងស៊ីថា Thomas Lam នឹងអ្នកអញ្ជើញសំរងស៊ីទៅដល់ពេលម៉ែនថាវរិនចេញវីដេអូមកសំរងស៊ីទៅដោយសារប្អូនថ្លៃឃើញទេហើយប្អូនថ្លៃនឹងប្រហែលជាមិនប្រាប់មិត្តភ័ក្តិរបស់ខ្លួនណានៅក្នុងសភាបារាំងនឹងផងហើយចូលទៅដូចចោលគេឆែកទូរស័ព្ទគេគេដកទូរស័ព្ទគេដោះអាវឆែកអញ្ចឹងយើងយើងគិតមើលមើលតើជាកិត្តិយសឬក៏ជារឿងអាម៉ាស់គេឆែកដូចចោលហើយគេបដិញចេញពីកន្លែងនឹងទៅទៀតហើយថាខ្លួនឯងលយសិតតែខ្លួនឯងនឹងមិនចង់ឆ្លោះជាមួយខ្មែរគ្នាឯងខ្លួនឯងនឹងមានសិលធម៌ខ្ពស់អើយអញខ្ពើមណាស់អ្នកត្រូវពងសំនឹងស៊ីអើយតាមពិតទៅអត់មានសបុតអញ្ជើញចូលតាមរយៈបងថ្លៃគេឆែកដូចចោលអញ្ចឹងពិចារណាទៅវីដេអូនេះមានប៉ុណ្ណឹងចាំខ្ញុំដាក់នៅខាងកន្ទុយឲ្យស្ដាប់អរគុណ ដំណើរគេគេក៏អញ្ជើញតើអ្នកចូលចិត្តមួយគេបានអញ្ជើញមក បាទ ដល់ពេលទៅគុំពួកដល់ពេលស៊ុំស្វិលអីផ្សេងផ្សេងដល់ពេលយើងជួដល់បាទក្មានយើងរៀបរាប់ទៅដល់ឃើញចឹងក៏ប្រាប់ទូម៉ាឡាំហើយទូម៉ាឡាំហ្នឹងគាត់ស្គាល់ចិត្តស្និទ្ធជាមួយអង្គទូណាជូឡុងដែលជាប្អូនស្រីរបស់សុមរាជូឡុងហ្នឹងអឺគេស្គាល់គ្នាច្បាស់ហើយប្រគូនរបស់អង្គទូញ៉ាទូនសាជូឡុងអ្នកធ្វើការ Express ដែលធ្វើការក្នុងអង្គទូញ៉ាថាថាថាសុំទោសថាកុំឲ្យសំស៊ីចូលអីឲ្យប្រាប់បងអ្នកឯងតែពួកយើងមិនព្រមអ្នកគ្នាមកប្រាប់សុំទូណាមិនអង្គណាគាត់អ្នកណាមិនចង់ឲ្យមានបញ្ហាយើងអត់ទេយើងអញ្ជើញយើងទៅតែតើយើងទៅចូលដល់ក្នុងសិនតើតាហើយបានករណីការអីនិយាយថាតើតាទូម៉ាឡាំហ្នឹងមកនិយាយអីទៅតែអញ្ចឹងបានបានយើងនិយាយចាំយើងចូលទៅយើងចូលទៅក្នុងសិនយើងមិននៅណាយើងចូលទៅក្នុងទីគេគេឆែកគេអីគេដកទូរស័ព្ទចេញដោះអាវអីឆែកអីទៅត្រូវហើយរៀបចេញនយោបាយបានទូម៉ាឡាំហ្នឹងគាត់ចុះគាត់ចុះមកអឺជារៀបសួរជាអីគ្នារបស់ញ៉ាក៏សុំទោសលោកសំស៊ី ជាសុំទោសលោកសំស៊ីអីដោយសារខ្លាចរឿងបញ្ហា diplomatic រឿងបញ្ហាទូតអីណាថាហើយពួកគេមកបើចេញមកហើយពួកនេះអ្នករៀបចំមហូបអីផងនិយាយចំពួកគេគេរៀបចំមហូបអីផងណាគេជួយចាត់ចែងការទៅអញ្ចឹងគេរៀបចំមហូបយកមហូបអីមកហើយបើគេទៅអញ្ចឹងវាដាក់ដឹងថាมันអាចអត់ឲ្យគេចូលបានព្រោះគេត្រូវការមហូបកាលនោះគេគេនេះវាត្រូវជប់លៀងអីញ៉ាំអីទីទួចវាគេចប់ណាអញ្ចឹងបើគាត់រឹងតឹងអញ្ចឹងទៅគាត់មកសុំវល់សំស៊ីអីយើងជួបដល់ក្នុងហើយមកដល់វល់សំស៊ីសូលអីនិយាយមួយពួកយើងមួយលោកទៀតហើយប៉ុន្តែអញ្ចឹង។